បញ្ហាទី1របស់ញោមស្រីដែលសាកសួរថាតើហេតុអីបានជាក្រតែអាយុវែងហើយមានតែអាយុខ្លីរឿងហ្នឹងនៅលើហេតុផលទាំងអស់បាទជាការសម្ដែងថាធัวទាំងឡាយជាអនត្តាមិននៅក្នុងអំណាចរបស់យើងទេមាននេះខ្វះនោះមាននោះខ្វះនេះគឺអញ្ចឹងឯងក្នុងសង្សារវដ្តនេះបាទអត់មានអ្នកណាមានគ្រប់ទេណាបាទទាំងអស់គ្នានឹងអត់មានណាមានគ្រប់ទេពីព្រោះយើងកើតនៅក្នុងភពដែលអត់គ្រប់អ្នកមានហ្នឹងក៏មិនគ្រប់ថាអ្នកមានជាមនុស្សហ្នឹងថាវាមិនគ្រប់ទេចាប៉ុន្តែមាននៅក្នុងសួគ៌ទេវលោកហ្នឹងក៏នៅតែមិនគ្រប់គ្រាន់តែសេចក្តីទុក្ខលំបាកហ្នឹងវាតាមកម្រិតដែលយើងជួបប្រទះទ្រាំបានទ្រាំមិនបានអញ្ចឹងទៅអឺដែលយើងមានសម្បត្តិទៅអាយុខ្លីទៅយើងថាមានប៉ុន្តែអាយុខ្លីអញ្ចឹងមិនចង់បានទេអ្នកខ្លះទៀតគេថាក្រអញ្ចឹងងាប់ឲ្យហើយស្រួលជាងគេចង់បានមានឲ្យបានសនុកសុខសប្បាយ4 10 20ឆ្នាំងាប់ក៏ងាប់ចុះអីចឹងទៅវាសុទ្ធតែរឿងដែលមិនបានគ្រប់រឿងដូចគ្នាអញ្ចឹងធម្មតាអញ្ចឹងជីវិតហ្នឹងគឺអញ្ចឹងវាមានរឿងហេតុអីគឺវាមកពីអញ្ចឹងឯងហើយមកពីអញ្ចឹងឯងហ្នឹងវាមិនថាមកពីហេតុវាផ្សំមកវាអញ្ចឹងវាអញ្ចឹងតែហ្មងឧទាហរណ៍ថាយើងពិសាសម្លមួយទៅស្រាប់តែហិលខ្លាំងអញ្ចឹងមិនបានហិលថាមកពីវាហិលអញ្ចឹងឯងរឿងសម្លហ្នឹងមិនហិលមិនបានទេមិនបានវាអញ្ចឹងថាមកពីអញ្ចឹងឯងអញ្ចឹងហ្នឹងមកពីមិនថាមកពីគេដាក់ម្ទេសណាគេដាក់រួចហើយបានវាទៅជាហិលហ្នឹងសម្លវាមិនជាហិលខ្លួនវាអីនៅពេលដែលខ្លាយជាសម្លហើយហ្នឹងវាទៅជាហិលអញ្ចឹងយកទៅយកជាតិម្ទេសចេញវិញបានទេអត់ទេគឺវាហិលហើយវាមានជាតិហិលនៅក្នុងហ្នឹងបាត់ហើយហើយដើម្បីកុំអោយហិលមិនមែនកែប្រែសម្លមួយចាននឹងកុំអោយហិលទេគឺត្រូវស្លថ្មីណាស្លថ្មីស្លថ្មីដាក់គ្រឿងផ្សំថ្មីឈប់ដាក់ម្ទេសហ្នឹងឈប់ហិលប៉ុន្តែមិនមែនឈប់ហិលអាចារ្យចាស់ណាឈប់ហិលអាចារ្យថ្មីទេយ៉ាងណាមិញជីវិតយើងដែលកើតមកជួបប្រទះរឿងយ៉ាងណាយ៉ាងណានោះមានន័យថាបានស្លរួចហើយបានដាំរួចហើយវាឆ្អិនទៅហើយដែលឈ្មោះថាវិបាកមានន័យថាជាផលដ៏ឆ្អិនរបស់កម្មឃើញទេវាពាក្យថាវិបាកណាវិបាកៈហ្នឹងប្រែថាផលដ៏ឆ្អិនអញ្ចឹងហើយបានជាអាត្មាប្រៀបធៀបទៅនឹងសម្លឬក៏បាយឬក៏ម្ហូបដែលយើងធ្វើស្រេចហើយមិនបើវាមានរសជាតិអញ្ចឹងថាសម្លហ្នឹងវាត្រូវតែមានរសជាតិអញ្ចឹងទៅកែវាមិនបានទេថាអត់ទេវាត្រូវតែអញ្ចឹងព្រោះវាឆ្អិនទៅហើយវាច្បល់ចូលគ្នាអស់ទៅហើយនឹងអញ្ចឹងឯងហើយដើម្បីកុំឲ្យវាមានរសជាតិអញ្ចឹងទៀតទល់តែដាំលើក្រោយស្លលើក្រោយកុំដាក់អញ្ចឹងទៀតដាក់ផ្សំរឿងផ្សេងយ៉ាងណាមិញជីវិតយើងរាល់ថ្ងៃនេះវាជាផលនៃកម្មអតីតកាលដូចជាអ្នកអាយុវែងមិនស្លាប់ហ្នឹងមកពីគាត់មិនសម្លាប់សត្វពីបុព្វជាតិមកបុណ្យដែលឲ្យគាត់មកកើតមនុស្សហ្នឹងឧទាហរណ៍ថាគាត់ធ្លាប់ស្រឡាញ់សត្វណាមួយណាដើរទៅជួបសត្វណាមួយអញ្ចឹងក៏ឲ្យជីវិតគេណាគាត់មិនសម្លាប់ទេតែបុណ្យដទៃគាត់អត់បានធ្វើទេគាត់បានស្រឡាញ់សត្វប៉ុណ្្នឹងឯងអត់សម្លាប់អាចិត្តមេត្តារបស់គាត់ហ្នឹងដើរតួជាចេតនកម្មបច្ច័យឲ្យកើតជាមនុស្សប៉ុន្តែខ្វះទុនបាថៃយ៉ាងបច្ចតេនវិជ្ជតិណាព្រះអង្គសម្ដែងអញ្ចឹងស្បៀងគឺកុសលរបស់អ្នកអត់មានណាដែលស្បៀងគ្រប់យ៉ាងហ្នឹងគឺកុសលវាអត់មានដល់អញ្ចឹងឲ្យគាត់មានមិនកើតបើអត់មានស្បៀងពីមុនមកអញ្ចឹងទៅក្រប៉ុន្តែមិនវាងាយស្លាប់ថាមកពីគាត់អត់ស្លាប់សត្វអីចុះអ្នកមានទេគាត់ចិត្តល្អទៅធ្វើបុណ្យប៉ុន្តែធ្វើបុណ្យម្ដងម្ដងជប់លៀងកាប់សាឈូកអីនោះឧទាហរណ៍បុណ្យនៅតែបានឲ្យគាត់មានណាធ្វើទានប៉ុន្តែគាត់ស្លាប់សត្វផ្ដាច់ជីវិតគេបុណ្យឲ្យគាត់មានតែឲ្យគាត់អាយុខ្លីចឹងឯងព្រោះអត់មានព្រះណាមកដាក់ទណ្ឌកម្មអីហើយបើសិនណារឿងចឹងចឹងមានព្រះដាក់ទណ្ឌកម្មហ្នឹងមិនដឹងគោរពព្រះហ្នឹងធ្វើម៉េចអ្នកខ្លះនៅតែចេះតែគោរពព្រះហ្នឹង យើងមានតែទៅធ្វើខុសទាស់អីជាមួយព្រះហ្នឹងមិនក៏ព្រះមកដាក់ទណ្ឌកម្មយើងណាសំបីតែគុកមនុស្សបច្ចុប្បន្នហ្នឹងក៏វាមិនមែនដោយសារទេវតាណាដាក់ទណ្ឌកម្មដែរគឺការធ្វើខុសរបស់មនុស្សទេតាដែលគេចាប់ដាក់គុកហ្នឹងរឿងពិតពិតច្បាស់ច្បាស់ជាជាច្បាស់លាស់ចឹងហើយបើសិនជាយើងអត់មានកំហុសជាមួយនរណាសោះហើយស្រាប់នៅនឹងមកចោតយើងទៅចាប់ដាក់គុកព្រោះតែយើងមិនគោរពគេទេហើយចឹងចោះឥឡូវគេកើតបាក់បងធំមួយណែឯងមិនគោរពអញអញចាប់ឯងបញ្ចូលគុកបើនរណាគោរពអញឲ្យឯងមានសេរីភាពឧទាហរណ៍ចឹងចោះបាក់នឹងមានបាក់ល្អណាខណៈគេមិនគោរពក៏ចាប់គេចូលគុកដែរវាមិនត្រូវតែតុលាការដែលយុត្តិធម៌ទេដែលយើងចង់បាននរណាខុសកាត់តាមខុសទៅនរណាត្រូវកាត់តាមត្រូវទៅអានេះដែលយើងចង់បានគោរពសាសនាដូចគ្នាចឹងដែរយើងប្រៀបមកតុលាការវិញមើលតើញាតិញោមចង់បានតុលាការយុត្តិធម៌ឬទេតុលាការយុត្តិធម៌មិនចាំបាច់ជួយអីយើងនេះគ្រាន់តែជួយរកខុសរកត្រូវឲ្យយើងតែប៉ុណ្្នឹងទៅចប់ហ្នឹងឯងដែលយើងចង់បានយើងអត់ចង់បានតុលាការស៊ីសំណូកអត់ចង់បានតុលាការដែលប្រើអំណាចគៀបសង្កត់អីសពគ្រប់យើងអត់ចង់បានទេមិនបាច់ឲ្យលុយទេឲ្យតែយើងមានយុត្តិធម៌យើងបានណាប៉ុណ្្នឹងដោយព្រះសម្មាសម្ពុទ្ធនឹងព្រះអង្គបានសម្ដែងតាមរបៀបតុលាការយុត្តិធម៌អ្នកណាធ្វើអំពើអីសមបានទៅតាមនឹងប៉ុណ្្នឹងហើយរឿងអីមិនថាល្អទៀតណាយើងចាំបាច់ឲ្យព្រះអង្គជួយអីទៀតបើសិនជាយើងធ្វើអាក្រក់យើងទៅសោកតុលាការតុលាការដោះលែងយើងទៅតុលាការនឹងវាមិនវាពុករលួយយ៉ាងណាមិញនៅក្នុងសាសនាដូចគ្នាអញ្ចឹងបាបយើងធ្វើយើងឲ្យព្រះណាជួយព្រះនឹងពុករលួយនិយាយលេងផងទេនេះបើយើងប្រៀបមកមនុស្សដូច្នេះអ្វីដែលយើងទទួលបានគឺសមទៅតាមហេតុដែលគួរបានគេខំរៀនគេចេះគេខំហាត់ប្រាណគេបានសុខភាពល្អសិតតែរឿងបុគ្គលផ្ទាល់ខ្លួនទាំងអស់នឹងចឹងខ្ញុំកណាអាត្មានិយាយឲ្យច្រើនបន្តិចទៅវាពាក់ព័ន្ធជាមួយនឹងការឆ្ងល់ហ្នឹងហើយបើយើងដោះស្រាយមិនបានទេយើងថាមិនមកពីមិនគោរពអាទិទេពនេះអាទិទេពនោះព្រះនេះដាក់ទណ្ឌកម្មព្រះនោះដាក់ទណ្ឌកម្មព្រះអីគោអូបកែដាក់ទណ្ឌកម្មគេម្លេះគេមានដែលទៅធ្វើខុសអីជាមួយយើងណាជាដែលដាក់ទណ្ឌកម្មគេគ្រាន់តែគេអត់ជឿនោះវាមិនត្រូវគ្រាន់តែគិតបន្តិចទៅណាញាតិញោមបរិស័ទទាំងឡាយអស់ហើយសំណួរទី2ពីនឹងមានពីរសំណួរមួយមុនពេលដែលផែនដីវិនាសតើវិញ្ញាណសត្វលោកនឹងទៅនៅឯណាមុនផែនដីកើតអីចឹងព្រោះផែនដីឆេះកើតឆេះកើតរលាយកើតចឹងដែរពាក្យថាវិញ្ញាណទៅនៅឯណានឹងវិញ្ញាណអត់មានទៅនៅឯណាក្រៅពីបញ្ចខណ្ឌនឹងទេណាអត់មានដែលទៅសែទៅនៅឯណាទោះបីជាយើងឥឡូវនេះដែលពីផែនដីមិនតាន់ឆេះមិនតាន់វិញ្ញាណហ្នឹងក៏អត់មានវិញ្ញាណហ្នឹងទៅអណ្ដែតនៅឯណាក្រៅពីក្នុងរាងកាយរបស់សត្វលោកដែរវាលែងតែពពួកអរូបព្រំអីចឹងទៅដែលតាំងនៅក្នុងអំណាចឈានប៉ុន្តែទំនងជាញាតិញោមចង់សួរថាតើសត្វលោកនឹងនៅទីណាទីអាស្រ័យរបស់សត្វលោកនៅទីណាបើផែនដីឆេះអស់ហើយចេះចង់សួរអញ្ចឹងទេប៉ុន្តែវាទម្លាប់ជាប់មកថាទៅងាប់ទៅវាមានវិញ្ញាណមានព្រលឹងអីតែលតោលអីចឹងទៅអានេះវាជាពាក្យដែលមិនគួរប្រើទេនៅក្នុងកប្បកថានិយាយអំពីការវិវត្តទៅនៃកប្បបាទនឹងពាក់ព័ន្ធរឿងសាសនាដែរនៅពេលដែលមុនផែនដីឆេះប្រហែលជាប្រមាណ100,000ឆ្នាំមានទេវតាមកស្រែករំពងទូទាំងសកលលោកថាមិនយូរប៉ុន្មានផែនដីនេះនឹងឆេះរលីងត្រូវរលាយបាត់ពីលោកនេះដល់តែប្រកាសពីរឿងថាផែនដីត្រូវឆេះរលត់រលាយអស់ចឹងទៅមនុស្សអស់សេចក្តីសង្ឃឹមថាយើងនឹងអស់កន្លែងនៅណាយើងនឹងអស់កន្លែងនៅនឹងមនុស្សភាគច្រើនក៏ប៉ុន្តែចំពោះមនុស្សមួយប៉ាក់ទៀតក៏ប្រមាថវាមិនដែលវាមិនដែល ព្រោះទោះជាអញ្ចឹងមែនក៏ដោយចុះទៅឆេះទៅងាប់វាជាប់ហើយណាវាមានមនុស្សអញ្ចឹងដែរទោះបីជាទេវតាមកស្រែកអញ្ចឹងក៏ដោយប៉ុន្តែមនុស្សជាច្រើនហ្នឹងមានសេចក្តីសង្វេគសង្វេគឲ្យខំធ្វើទានខំរក្សាសិលខំចម្រើនចិត្តនិយាយទៅគឺមិនសូវប្រមាទទេណាធ្វើបុណ្យធ្វើទានទៅទៅកើតទេវតាឬពពួកទេវតានិយាយតគ្នាថាអូសំបីតែឋានទេវតាក៏នឹងត្រូវឆេះដែរឆាប់ឆាប់នេះហើយអញ្ចឹងក៏ខំចម្រើនកុសលធម៌តតតតទៅទៀតរហូតទៅដល់ឋានព្រំជាន់ក្រោមនោះក៏ឆេះដែរអញ្ចឹងទៅទីដឹងតតគ្នាទៅចេះតែចម្រើនកុសលតតទៅរហូតដល់ចម្រើនឈានបានទៅកើតព្រំជាន់លើទៅនឹងទៅនឹងទាំងអស់ទៅព្រំថ្នាក់លើទាំងអស់ប៉ុន្តែមកបកទៀតដែលមានមិច្ឆាទិដ្ឋិនោះដែលមិនជឿថាមានកំណើតថ្មីអីចឹងទៅក៏ប្រមាទពេញឃ្លឺពេញទីថាបើវាគង់តែឆេះដដែលយើងសប្បាយអីក៏សប្បាយឲ្យហើយទៅធ្វើអីធ្វើឲ្យហើយទៅតន់ជីវិតនៅងាប់ទៅទៅប្រែតទៅនរកទៅទៅជ្រៅទៅជ្រៅទៅជ្រៅទៅរីឯពួកសត្វប្រែតសត្វដេរិឆានខ្លះហ្នឹងដែលមានសេះសល់ផលកម្មតិចតួចក៏មកកើតជាមនុស្សផ្លាស់ប្ដូរទៅសុគតិដូចច្រើនប៉ុន្តែមានពួកនិយតមិច្ឆាទិដ្ឋិហ្នឹងដែលមិនជឿបុណ្យបាបទល់ទៅសោះហ្នឹងទៅទៅមួយដែរទៅនរកក្រៅចក្រវាលហៅថាអន្តរៈលោកកណ្ដលោកៈនឹងអណ្ដអន្តរៈហ្នឹងនៅចន្លោះនៃលោកដែលព្រះច័ន្ទព្រះអាទិត្យនឹងចាំងរស្មីមិនដល់ទេកន្លែងហ្នឹងគឺនរកអត់ក្តៅទេគឺនរកមហាតិចៈដែលមិនមានពន្លឺព្រះអាទិត្យសំបីតែបន្តិចសំបីឋាននរកប្រែតអីសពគ្រប់លើហ្នឹងក៏ត្រូវឆេះអស់ដែរនៅពេលដែលផែនដីពិភពលោកនេះឆេះអញ្ចឹងសត្វហ្នឹងនៅពេលដែលអស់ពិភពផែនដីនេះនៅតែអាកាសនៅតែទឹកទទេហ្នឹងទៅពីផ្លូវនឹងឯងទៅព្រំហើយនឹងទៅលោកកណ្ដនរកនរក18រណ្ដៅឬក៏អឺគុណនឹង6 6 100រណ្ដៅជាងហ្នឹងក៏ត្រូវឆេះរលត់រលាយអស់ប៉ុន្តែពួកនរកហ្នឹងណាកម្មស្រាលមកត្រឡប់មកមនុស្សមកមនុស្សសំបារមីបុណ្យអញ្ចឹងទៅលើទៅហើយខ្លះទៀតនៅតែកម្មក្រាស់មានមិច្ឆាទិដ្ឋិកាន់តែធ្ងន់ក៏ទៅលោកន្តរនរកទៅពីផ្លូវហ្នឹងឯងនិយាយទៅវាវែងឆ្ងាយតទៅទៀតគឺរបៀបអញ្ចឹងណាហើយចន្លោះដែលអត់មានផែនដីនឹងយូរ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 ស្មើនឹងអាយុផែនដីដែលមានមនុស្សរស់ដែរណាញោមមលីបាត់មញូតផងបងញោមមលីញោមមលីញោមលីកណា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 ណាទៀនដឹងថាវាល្បាច់អឺចាស់ចាស់មានកូនខ្ចីហ្នឹងហើយរហូតអស់ការយូរទៅបានភ្លៀងចេះតែភ្លៀងច្រើនឡើងច្រើនឡើងលើមហាសាគរហ្នឹងក៏មានកំណរកំណើតជាគប់កំមពពុះទឹកនឹងវាកកទៅជាកំមម្ដងតិចម្ដងតិចម្ដងតិចទៅនេះកំណកកើតផែនដីមិននិយាយអីច្រើនតទៅទៀតទេប៉ុន្តែនិយាយបន្តិចទៅចាស់រហូតដល់កកទៅជាផ្ទាំងជាផ្ទាំងធំធំដែតនៅលើផែនទឹកនឹងចឹងទៅក្រាស់ទៅក្រាស់ទៅប៉ុន្តែដំបូងឡើយវាមានរសជាតិផ្អែមនៅលើផែនទឹកនឹងពួកព្រំនឹងដែលហោះហើរពីមុនមកមិនទាន់មានការបរិភោគអាហារដោយអណ្ដាតទេពីព្រោះពួកព្រំនឹងអត់មានជីវហាវិញ្ញាណទេរស់នៅដោយអំណាចឈានតែប៉ុណ្ណោះប៉ុន្តែដល់រពឹសដូចតែកើតការរពឹសដូចជាដល់ពេលវេលាអស់បុណ្យអីផងចេះតែហោះទៅនេះទៅនោះទៅឃើញកំមផែនដីហ្នឹងក៏ចុះចតលើនឹងក៏យកកំមផែនដីហ្នឹងមកភ្លក់សាកមើលមកលិតដាក់ក្នុងមាត់ទៅក៏មានដឹងរសជាតិ ក៏នាំគ្នាស៊ីចុកស៊ីចុកទៅចរន្តរាងកាយហ្នឹងក៏វាចាប់ផ្ដើមដើរដើរជារបៀបសត្វដែលមានសាច់ឈាមធម្មតាអញ្ចឹងទៅអស់ពលឺអស់អីហោះលែងរួចនៅនឹងទៅអាហ្នឹងដំបូងឡើយដំបូងឡើយសម្រាប់ផែនដីមួយហ្នឹងគឺអញ្ចឹងឯងមិនមែនតែផែនដីនេះទេផែនដីមុនមុនរាប់អសង្ខ័យផែនដីហើយហ្នឹងក៏តែអញ្ចឹងឯងរបៀបតែមួយហ្នឹងឯងយើងសិក្សាពីកប្បកថាហ្នឹងទៅកាត់បន្ថយជំនឿដែលជឿថានរណាមកបង្កើតផែនដីហ្នឹងណាវាជាការវិលទៅនៃធម្មជាតិអញ្ចឹងហើយមករឿងអីគ្រប់គ្នាទៅដើមមកបង្កើតផែនដីហ្នឹងពុះចុះផែនដីមុនមុនពីណាបង្កើតចុះផែនទឹកផែនដីពីមុនមកដែលរលាយអស់នោះហើយអស់ផែនដីនេះទៀតទៅនៅផែនដីច្រើនតទៅទៀតរាប់អសង្ខ័យផែនដីទៀតមិនចេះអស់ទេពិភពលោកហ្នឹងគឺអញ្ចឹងឯងយូរយូរទៅមនុស្សកាន់តែបរិភោគកមផែនដីហ្នឹងហើយទៅណាលែងរួចនៅហ្នឹងទៅយូរយូរផែនដីហ្នឹងក៏វាលែងផ្អែមលែងអីទៅក៏ដោះស្រូវសលៃឯងឬក៏វល្លិអីអីហ្នឹងដែលរៀបរាប់នៅក្នុងកប្បកថាហ្នឹងប៉ុន្តែក្រោយមកមនុស្សកាន់តែមានភាពល្មោភលោភលន់មិនចេះគ្រប់ទៅបរិភោគហ្នឹងចេះតែកាប់ចេះតែច្បារមកយកទុកខ្ជិលទៅរកទៀតណាកើតការខ្ជិលណាហើយល្មោភលោភលន់ហ្នឹងដើមរុក្ខជាតិទាំងអស់ហ្នឹងក៏លែងដោះលែងអីទៅក៏បង្កើតជាការដាំដោះពីនោះមកយូរយូរទៅចំណងការខឹងក្រោធអីវាមានធម្មតាមនុស្សប្រែភេទព្រំហ្នឹងពីមុនអត់មានភេទទេអញ្ចឹងអ្នកណាទៅព្រំមុនទៅព្រំជាស្រីមកស្រីវិញអ្នកណាមុនទៅព្រំជាប្រុសមកប្រុសវិញប្រែភេទនៅពេលហ្នឹងអត់ទៀនមានអីស្លៀកពាក់អីចិត្តជុំអីទេហើយក៏ចេះតែឆ្ងល់ហ្នឹងមិនក៏ខុសគ្នាចោះអាខ្លះសាច់អាសល់អាខ្លះសាច់ខ្វះចោះយូរយូរលពឹសក៏យកទៅសាកមើលអីចឹងទៅក៏កើតតម្រេកត្រេកតាអាលចឹងទៅក៏នាំគ្នាប្រព្រឹត្តពះវាលពះកាលប៉ុន្តែមាននៅក្នុងចំណោមនោះក៏មនុស្សជាច្រើនមានការស្អប់ខ្ពើមអំពើបែបហ្នឹងក៏យកដុំដីដុំអីគប់កវែងអីចឹងអំពើមិនចេះអៀនខ្មាស់ក៏កើតការធ្វើផ្ទះពីនោះមកបាំងបិទណាដើម្បីធ្វើអញ្ចឹងណាដើម្បីប្រព្រឹត្តរឿងប្រុសរឿងស្រីហ្នឹងឯងតតតមកច្រើនហើយបើមានពេលវេលានឹងសម្ដែងមកចប់ពីរោះរឿងហ្នឹងបាទប៉ុណ្ណាប៉ុណ្ណឹងចុះហើយញោមសួរអំពីចំណង3ប្រការចំណង3ប្រការហ្នឹងគឺទី1គឺភរិយាហត្ថេចំណងដៃអញ្ចឹងបានខ្មែរយើងច្រៀងបាយខុនបាយខុនចងដៃណាចងដៃហ្នឹងមិនបោះទេប៉ុន្តែវាជាប់ជាងចង្វាក់ទៅទៀតហើយបានកូនមកពតគីវេកូនហ្នឹងចងកកូនហ្នឹងចងកហើយដល់ចុងក្រោយមួយទៀតធនបាតេនោះទ្របចងជើងហើយគាត់សួរថាហេតុអីបានជាសត្វលោកនឹងដោះវាមិនងាយរួចព្រះអង្គថាដោះវាមិនងាយរួចថាវាមកពីអញ្ចឹងឯងមិនបានថាអញ្ចឹងថាមកពីអញ្ចឹងឯងធម្មជាតិហ្នឹងគឺធម្មជាតិវាអញ្ចឹងឯងលោភៈហ្នឹងវាអញ្ចឹងឯងធัวតកានសួរមិនបានអញ្ចឹងថាវាអញ្ចឹងឯងនៅសម័យមួយភិក្ខុលោកទៅបិណ្ឌបាតណាបិណ្ឌបាតឃើញគេចាប់ចោលចងស្លាប់សេកមកក្រោយយ៉ាងតឹងមើលទៅរើមរួចទេចំណងចងដាក់ខ្នោះជាប់ចឹងទៅបានឆាន់រួចហើយមកកលព្រះសម្មាសម្ពុទ្ធទូលព្រះអង្គសពគ្រប់ហើយក៏សាកសួរព្រះអង្គថាតើក្នុងលោកនេះមានចំណងអ្វីដែលរឹងមាំជាងចំណងខ្នោះគ្នានឹងទៅទៀតទេព្រះអង្គបានព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់ថាមនាលភិក្ខុទាំងឡាយអ្នកប្រាជ្ញទាំងឡាយមិនហៅចំណងខ្សែចំណងដែកចំណងខ្នោះគ្នាងអីទាំងអស់នឹងថាជាចំណងតឹងទេរីឯការជាប់ចម្ពាក់ក្នុងកូនប្រពន្ធនោះទៅជាចំណង តឹងហើយមមហើយលំបាកស្រាយគ្មានមុខទេចំណងក្នុងលោកនេះវានៅតែមានមុខស្រាយចឹងរីឯចំណងអឺអឺកាមចំណងជាប់ចម្ពាក់នេះវាវាវាបានឈ្មោះថាវាតឹងមិនងាយស្រាយហ្នឹងមកអំពីអ្នកជាប់ហ្នឹងអត់ទាំងដឹងថាខ្លួនឯងជាប់ហ្នឹងភាគច្រើនអត់ដឹងតែបើគេដាក់ខ្នោះវឹបចងស្លាបសេកទៅក្រោយវ៉ាប់មកតឹងដឹងភ្លាមណាខំរើខំរុះទៅគង់អាចរួចខ្លះសំខាន់គឺបានដឹងតឹងមិនក៏ដោយបានដឹងថាខ្លួនឯងជាប់ខ្នោះហើយប៉ុន្តែចំណងកាមគុណនេះអត់ដឹងទេសត្វលោកអត់ដឹងបានវាទៅជាចំណងមមលំបាកស្រាយហ្នឹងមកពីអត់ដឹងនឹងតែហ្មងមានរឿងអីទេមកពីមិនទាំងដឹងថានឹងជាចំណងផងហើយទោះជាដឹងហ្នឹងក៏ដឹងមិនដល់ចំណុចរបស់វាទេដឹងច្បោលច្បោលតាមធម៌ទេសនាអីទេដែលយើងទៅតែដឹងថានឹងជាចំណងបើអត់ដែលស្ដាប់ធម៌ស្មានតែដឹងថាការស្រឡាញ់ហ្នឹងជាចំណងឯងការជាប់ចម្ពាក់ហ្នឹងថាជាចំណងអត់ទេមានន័យថាបន្ថែមមានតែបន្ថែមផងមនុស្សយើងមើលដូចជាថ្នាំដូចជាអីបើថាវាមិនកើតទេគេដាក់ថ្នាំនឹងឲ្យវាខ្លាំងអីចឹងទៅបាយមិនបានទេគេដាក់ឲ្យបាយបាននៅដេកមិនលក់ទេគេដាក់ថ្នាំឲ្យដេកលក់ទៅធ្វើម៉េចគឺរឹតចំណងហ្នឹងឲ្យកាន់តែខ្លាំងទៀតវាមានដឹងថាខ្លួនឯងជាប់ចំណងហើយដែលយើងដឹងថាការជាប់ចម្ពាក់ទាំងអស់ជាចំណងឮធម៌ទេសនាទេហ្នឹងឮទេហ្នឹងអត់ឮអត់ចេះថាទេពាក្យហ្នឹងយើងអត់ចេះថាទេបើព្រះអត់ត្រាស់យើងមិនដឹងថានឹងជាចំណងទេហើយទីដឹងនេះយើងមិនស្រាយបានទេយើងរកមុខតំណអត់តាន់ឃើញហ្នឹងស្រាយមិនរួចទី1គឺយើងអត់ដឹងទី2ដឹងដែរតែរកមុខតំណអត់ឃើញមិនដឹងដោះស្រាយដោយវិធីណាឃើញណាចំណងដែលវាមើលអត់ឃើញស្ដាប់អត់ឮហើយទៅស្រាយមិនបានព្រះអង្គលើកពីការដែលព្រះអង្គកើតជាអ្នកកសិករធម្មតាសមត្ថជាតភើក្តៅពីក្នុងមកអឺបំរើម្ដាយល្អណាស់រហូតដល់ល្បីនៅក្នុងស្រុកជនបទនឹងថាបរោះបំរើមេដាមាននុបបំរើមេដាគេមិនបាច់ហៅឈ្មោះគាត់ទេហៅថាមាននុបដែលបំរើមេដាហ្នឹងគេស្គាល់មកក្រោយមកម្ដាយហ្នឹងក៏គិតគូរឲ្យរកប្រពន្ធវម្ដាយកូនអត់មានចង់បានប្រពន្ធអីទេចង់នៅតែបំរើអ្នកម្ដាយហ្នឹងហើយអស់ពីអ្នកម្ដាយទៅខ្ញុំទៅបួសហើយម្ដាយឮតែអញ្ចឹងខ្លាចកូនទៅបួសវាដាច់ពូជគាត់ណោះអញ្ចឹងខំឲ្យយកប្រពន្ធមកខំទៅដូចថាធ្លាប់តែជាកូនស្ដាប់បង្គាប់អីផងក៏មិនហ៊ានជាប្រកែកអីច្រើនប៉ុន្តែបាននិយាយជាមួយប្រពន្ធខ្ញុំយកនាងហ្នឹងតាមដេញបង្កប់របស់ម្ដាយទេនាងព្រមក៏ព្រមមិនព្រមក៏មិនដឹងធ្វើម៉េចដែរទេណាតែអស់ពីម្ដាយខ្ញុំខ្ញុំនៅតែទៅបួសដដែលបើនាងព្រមការក៏ព្រមបើមិនព្រមក៏ហីទៅប្រាប់ត្រង់យ៉ាងឯនោះក៏គិតថាព្រមសិនណាតែកាលណានៅមួយគ្នាក៏ទៅបួសមិនរួចក៏ព្រមតាមអញ្ចឹងទៅការកូនឲ្យមិនទាំងបានប្រមាណផងម្ដាយក៏ស្លាប់មែនតើកាលឡើងកាត់ត្វាអញ្ចឹងទៅនិយាយប្រាប់ប្រពន្ធថាបងបានប្រាប់អូនហើយថាបើម្ដាយបងស្លាប់បងនឹងទៅបួសហើយឥឡូវម្ដាយបងស្លាប់ហើយបងសុំទៅបួសហើយណាប្រពន្ធនឹងក៏នឹងបងហើយខ្ញុំវាមិនជាពិបាកនិយាយគ្នាអីទេបើគាត់ថាបងមើលមើលខ្ញុំចិត្តគ្រប់ខែហើយមិនអីឲ្យកូនយើងកើតសិនទៅខ្ញុំបានធូរដៃធូរជើងបន្តិចបងទៅបួសចុះក៏ព្រមតាមដល់កូនកើតមកសុំទៀតហ៎ បងទៅបងមើលភ្នែកកូននៅអញ្ចឹងខ្ញុំទៅសែខ្ចីហើយបងទៅគិតថាម៉េចតើបើកូនយើងធំបន្តិចទៅខ្ញុំអាចធ្វើនេះធ្វើនោះកើតហើយកូននៅខ្ចីអញ្ចឹងហើយខ្ញុំទៅបួសអើបងទៅបួសទៅខ្ញុំគិតម៉េចតើយើងគិតថាស្ថានភាពបែបហ្នឹងងាយទេងាយទៅរួចទេឃើញជាចំណងទេហ្នឹងហើយបើថាទៅបួសរួចមួយមួយគេថាអីក៏មិនទទួលខុសត្រូវដែរប៉ុន្តែតាមពិតណាសត្វលោកយើងត្រូវទទួលខុសត្រូវវាមិនមែនតែកូនយើងមួយទេសត្វលោកទាំងអស់នៅក្នុងពិភពលោកនេះសិតតែយើងគួរទទួលខុសត្រូវជួយគ្នាទាំងអស់ហ្នឹងប៉ុន្តែថាតាមអំណាចការជាប់ជំពាក់យើងចេះស្រឡាញ់តែកូនខ្លួនយើងប៉ុន្តែការចម្រើនមេត្តាព្រះអង្គមានឲ្យចម្រើនតែចំពោះកូនណាណាក្នុងករណីមេត្តាសូត្រអីព្រះអង្គសម្ដែងសត្វតូចសត្វធំសត្វដើរសត្វហើរអីទាំងឡាយហ្នឹងគឺថាមេត្តាដែលរក្សាបុត្រយ៉ាងណាក៏បីតាំងចិត្តមេត្តាចំពោះសត្វទូទៅដូចគ្នាពីព្រោះសត្វទាំងឡាយមានសភាវៈស្មើគ្នាត្រង់ដែលចង់បានសេចក្តីសុខដូចគ្នាអានេះដែលថាយើងចង់ដើរតួជាមនុស្សល្អហ្នឹងវាទល់តែឲ្យសត្វទាំងឡាយហ្នឹងស្មើគ្នាអញ្ចឹងកុំចេះជាប់ជំពាក់តែជាមួយកូននោះជាមួយចៅនោះអាហ្នឹងវានៅជាចរិតធម្មជាតិរបស់មនុស្សសត្វធម្មតាហ្នឹងមនុស្សសត្វធម្មតាគឺចេះស្រឡាញ់កូនចេះទទួលខុសត្រូវតែចំពោះកូននេះដូចខ្លាអីចឹងគេណាសម្រាប់សត្វដទៃចាំកូនឯងធម្មតាតែបើយើងចេះតែស្រឡាញ់តែប៉ុណ្ណឹងមានស្អីលើសខ្លាខ្លះហ្នឹងយ៉ាប់ជាងខ្លាផងហ្នឹងដែលមនុស្សចេះតែចោតរហូតដល់ទៅរឿងពវេសន្តរអីវ៉ាន់ហ្នឹងចេះតែលើកមកជារឿងចេះចេះមកពីអត់យល់ហើយយើងគិតមើលបើសិនជាចាំកូននឹងរឿងដៃរឿងជើងវាមួយទៀតបានណាតតទៅទៀតណាប៉ុន្តែចុងបញ្ចប់មកក៏មាននប់នឹងរត់ទៅបួសរួចហើយបានសម្រេចគុណធម៌បានឈានទៅទៅកាន់ព្រហ្មលោកបាត់ទៅមនុស្សនោះមិនគឺនរណាទេគឺព្រះសម្មាសម្ពុទ្ធអានេះមនុស្សនឹងរត់រួចប៉ិនសួរថាឥឡូវនេះយើងប្រហែលអ្នកដែលរត់រួចរួចហើយនឹងចង់ទៅចូលអន្ទាក់វិញដូចជាព្រះអង្គការីកម្មវិធីអីអញ្ចឹងតាមស្ដាប់ធម៌ទេសនាថ្ងៃមុនអីវ៉ាន់ហ្នឹងផ្ដើមមកនិយាយពីកិលេសពីអីហ្នឹងសំតែមិនទៅវិញទេណាសំតែមិនទៅវិញទេប៉ុន្តែសង្ស័យថាគ្រប់គ្រប់ហើយក៏មិនដឹងអានេះគាត់សង្ស័យណានឹងកុំឲ្យកណាសង្ស័យត្រូវណាហេតុអីបានជាដោះមិនរួចថាមកពីអញ្ចឹងឯងធម្មជាតិហ្នឹងវាអញ្ចឹងយើងអត់បង្កើតវាទេក៏ប៉ុន្តែបើយើងដើរតាមខ្សែបញ្ញាវិញយើងកុំដើរតាមខ្សែធម្មជាតិហ្នឹងអាហ្នឹងបានដោះខ្លួនរួចណាខ្សែធម្មជាតិវានឹងវិលទៅតាមខ្សែរបស់វាតណ្ហានាំទៅកាន់ភពភពនាំទៅកាន់ជាតិជាតិនាំទៅកាន់ចរិយាជាធិមរណៈណាហើយជាមួយនឹងការរស់នៅនឹងវាកោះទាស់ចិត្តវាពេញចិត្តទៅវាបង្កើតជាកម្មតទៅទៀតវិលទៅរកអញ្ចឹងទៀតហ្នឹងឯខ្សែធម្មជាតិវាអញ្ចឹងតណ្ហាវាជាខ្សែតាក់សត្វលោកទៅក្នុងភពនឹងអញ្ចឹងក៏ប៉ុន្តែចំពោះការដែលយើងដើរតាមផ្លូវបញ្ញាវិញគឺជាការដើរបញ្ច្រាស់ខ្សែតណ្ហាដើរបញ្ច្រាស់ខ្សែរបស់ធម្មជាតិដែលវាពង្វិលសត្វលោកទៅហ្នឹងហ្នឹងมันរត់ច្រកចេញឃើញព្យាយាមដឹងព្យាយាមសិក្សាព្យាយាមឃើញទោសរបស់វាអញ្ចឹងណាឧទាហរណ៍ដូចជំងឺឈឺថ្កាត់ដែលយើងពីមុនកាលឧទាហរណ៍យើងសម័យទៅសម័យរាប់ពាន់ឆ្នាំពីមុនដែលមិនតាន់មានពេទ្យដឹងណាមិនតាន់មានពេទ្យដឹងជំងឺនឹងវាមានប្រភពអីត្រូវការពារវាយ៉ាងម៉េចអីយ៉ាងម៉េចហ្នឹងយើងដឹងការពារវាយ៉ាងម៉េចទេចេះតែតាមទៅចេះតែបែបន់ទៅចេះតែធ្វើនេះធ្វើនោះវាខុសពីហេតុរបស់វាឧទាហរណ៍ដូចជាគ្រុនពោះវៀនឬក៏គ្រុនចាញ់អីចឹងយើងអត់តាន់ដឹងប្រភពមេរោគយ៉ាងម៉េចរាល់ថ្នាំអត់ឃើញចេះតែបន់អរិយអ្នកតាចឹងទៅប៉ុន្តែហើយចេះតែងាប់ចេះតែស្លាប់ទៅដូចយើងដឹងតែជាអៀតចង្អល់ដែរជីវិតសត្វលោកគ្រប់គ្នាមិនមែនដឹងមិនលំបាកទេលំបាកណាដោយសារកូនព្រួយណាចង់ឲ្យទៅរួចទុកលំបាកប៉ុន្តែយើងផ្សំគុំតែភ្លើងដើម្បីឲ្យបានអញ្ចឹងផ្សំគុំភ្លើងដើម្បីឲ្យបានអញ្ចឹងយើងមានដែលរកផ្លូវរត់ចេញពីនឹងណាដូចគ្នានឹងយើងកើតរោគហើយយើងរកវិធីព្យាបាលអត់ឃើញចេះតែបន់ចេះតែស្រន់ចេះតែលៀងចេះតែអរុកអរិយអ្នកតាអីចឹងទៅណា ការដែលកើតទុកហ្នឹងមិនមែនថាមិនដឹងថាខ្លួនឯងកើតទុកទេរាល់ថ្ងៃជុំធ្ងោសពគ្រប់រហូតដល់ស្រុកទេសកើតចលាចលកើតបាតកម្មកើតស្អីទាំងអស់ហ្នឹងវាសិតតែរឿងលំបាករបស់ជីវិតហ្នឹងទាំងអស់ហ្នឹងបើអត់ជួបការលំបាកមិនទៅកើតកលយុគអញ្ចឹងមិនក៏ទៅចេះតវ៉ាអញ្ចឹងគឺទុកលំបាកហ្នឹងវាកើតអញ្ចឹងប៉ុន្តែអាប្រភពដែលនាំឲ្យកើតអញ្ចឹងពិតប្រកបហ្នឹងសត្វលោកវាដឹងអត់ច្បាស់ហើយចេះតែត្អូញនៅក្នុងគំនរទុកហ្នឹងឲ្យពូនទុកហ្នឹងកាន់តែច្រើនឡើងដុតភ្លើងកាន់តែច្រើននេះវាថាដុតភ្លើងពីក្រោមអង្គុយលើឆ្នាំងដុតណាស់ត្អូញតែក្តៅណាក្តៅណាស់ដាក់អស់ថែមទៀតក្តៅណាស់ក្តៅណាស់ដាក់អស់ថែមទៀតឧទាហរណ៍ឥឡូវអត់ក្តៅទេដោយព្រះអង្គការីកម្មវិធីអត់ក្តៅទេសឹកទៅវិញយកប្រពន្ធមួយហ្នឹងដាក់អស់មកគល់ហើយអង្គុយលើភ្លើងក្តៅបន្តិចណាដល់អញ្ចឹងគិតថាដូចវាមិនតាន់ក្រន់ទេដាក់អស់មកគល់ទៀតបានកូនមួយដាក់អស់មកគល់ទៀតបានកូនពីរហើយចិត្តតែគុំភ្លើងហ្នឹងទៅហើយក្តៅណាក្តៅណាមុំទៅហើមកវត្តមករួចទេជាប់ហើយឃើញទេនឹងអញ្ចឹងនាំគ្នាដាក់អស់ក្រោមគូតខ្លួនឯងហើយឲ្យវាឆេះទៅហើយតូចតែក្តៅនេះឯងដែលសត្វលើកយើងរាល់ថ្ងៃនេះវាអញ្ចឹងវាអត់ឃើញថារួចទៅណាកើតដោយសារចងដៃចងជើងខ្លួនឯងទុកលើឆ្នាំងហ្នឹងហើយដាក់អស់បន្ថែមធ្វើម៉េចរួចពីក្តៅព្រោះយើងអត់ដឹងប្រភពក្តៅជាស្អីដាក់តែអស់ថែមដែលចាក់ទឹកផងហ្នឹងនឹងអញ្ចឹងហើយដើម្បីឲ្យឈប់ធ្វើអញ្ចឹងវាទល់តែដឹងថាអូក្តៅនេះមកពីភ្លើងហើយភ្លើងមកពីអីអូមកពីរអស់ដាក់អញ្ចឹងឲ្យតែឃើញទោសវាពិតប្រកបទៅមិនបាច់ប្រាប់ថាធ្វើមិនម៉េចទេដូចមនុស្សអញ្ចឹងពីមុនអត់ដឹងថានឹងក្តៅដោយសារអីអង្គុយលើហ្នឹងឈប់អង្គុយលើហ្នឹងឬក៏លែងដាក់អស់ទៅវាលែងក្តៅតិចមានចាំបាច់ទៅរកតិចមកពីណាឈប់តែដាក់ភ្លើងវាតិចឯងដូចនិព្វានហ្នឹងអ្នកខ្លះស្វែងរកនិព្វានស្វែងរកឯណាវាឃើញរំលត់តែកិលេសទៅនិព្វានវានងហើយសុខហ្នឹងដូចគ្នាអញ្ចឹងដែររំលត់តែហេតុដែលនាំឲ្យកើតទុកចេញទៅសុខហ្នឹងវានៅតែហ្នឹងដូចទឹកល្អក់មកកែវអញ្ចឹងមិនចាំបាច់រកទឹកថ្លាមកពីណាទៀតទេគ្រាន់តែដាក់សាជូកាត់កកចុះទៅក្រោមស្រិតវាឲ្យបានកកចេញឲ្យអស់ទៅទឹកថ្លានៅក្នុងឯងដូចជាបច្ចេកទេសម៉ាស៊ីនត្រជាក់អីអញ្ចឹងជាងការគេមិនបាច់ដាក់ម៉ាស៊ីនត្រជាក់ស្រូបយកត្រជាក់ចូលទេជាងការគេប្រើវិធីបឺតកម្ដៅចេញណាម៉ាស៊ីនខ្លះម៉ាស៊ីនបឺតកម្ដៅបឺតទៅធាតុក្ដៅចេញវាសល់អីវាមិនសល់ត្រជាក់តាមពិតនៅក្នុងកម្ដៅហ្នឹងក៏វាមានត្រជាក់ដែរដូចពាក្យថាសីតុណ្ហភាពណាសីតុណ្ហភាពសីតៈនិងឧណ្ហៈនៅក្នុងអង្សាប្រមាណក៏វាមានត្រជាក់ក្នុងហ្នឹងដែរក្តៅខ្លាំងត្រជាក់តិចត្រជាក់តិចក្តៅខ្លាំងណាឡើងខ្លាំងអានោះវាតិចហើយត្រជាក់ហ្នឹងបើទៅកម្ដៅចេញមកវាសល់ត្រជាក់យ៉ាងណាមិញសេចក្តីសុខហ្នឹងវាអត់មានចាំបាច់ទៅរយណាក្រៅពីការដោះស្រាយប្រភពទុកឲ្យវាចេញមកវានៅសល់តែសុខបាត់ហើយវាឈឺអញ្ចឹងដោះស្រាយធ្វើម៉េចយកមេរោគចេញឲ្យអស់ទៅជាវានៅហ្នឹងវាមិនចាំបាច់ទៅរកជាមកពីណាទៀតហ្នឹងហើយចឹងមានតែដើរតាមខ្សែបញ្ញាទេហើយបញ្ញាកើតដោយសារអីដោយសារស្ដាប់ដោយសារគិតដោយសារចម្រើនចាណារឿយរឿយណាហើយញោមចុងក្រោយសួរអំពីការដែលយើងរក្សាសិលហើយស្វាមីមិនពេញចិត្តហើយគាត់ក៏បង្ខំឲ្យធ្វើអំពើអាក្រក់អីជាមួយគាត់ទីហោដូចជាថ្ងៃសិលអីចឹងគាត់រក្សាអបោសុតទៅប្តីក៏បង្ខំឲ្យប្រព្រឹត្តមេធនធម៌ឬក៏អំពើបាណាតិបាតផ្សេងផ្សេងទៀតឲ្យធ្វើអីចេញចោះរឿងនេះគឺត្រូវតែលំបាកហើយញោមមកមិនថាស្រួលទេហើយអាត្មាបើទៅជួបប្រពន្ធអញ្ចឹងក៏អាត្មាក៏ពិបាកដូចតែគ្នាចូលដែររឿងហ្នឹងបានអាត្មាដាក់កំណាព្យមួយថារឿងប្តីប្រពន្ធសែនធ្ងន់អណែកមិនងាយអ្នករែកពន្ធទូលដល់ត្រើយបើហ៊ានលោកដៃពិតជាជាប់ហើយមិនងាយសោះឡើយដែលថារួចខ្លួនវាត្រូវតែតឹងដោយព្រះសម្មាសម្ពុទ្ធសម្ដែងឲ្យថាវាតឹងវាតឹងណាហើយវាកម្រក្រក្រៃដែលមានសមៈសទ្ធាសទ្ធាស្មើគ្នាសមៈសីលាសិលដូចគ្នាសមៈចាគាចេះលះបង់ដូចគ្នាស សមៈបញ្ញាមានបញ្ញាយល់ត្រូវដូចគ្នាហ្នឹងវាមិនងាយសោះឡើយរឿងហ្នឹងគឺពិតជារឿងមិនងាយរឿងនេះរឿងធំមិនមែនរឿងតូចទេរឿងដែលពិភពលោកហ្នឹងដែលនៅក្នុងសង្សារវដ្តហ្នឹងរឿងហ្នឹងហើយមិនមែនរឿងលេងលេងទេអាត្មាសំដែងធัวថាអញ្ចេះថាអញ្ចោះហ្នឹងវាចេះតែថាបានទេប៉ុន្តែរឿងហ្នឹងព្រះក៏ថាវារឿងតឹងរឿងវាមិនមែនរឿងស្រួលចំណងហ្នឹងវាមិនមែនចំណងធូរចំណងហ្នឹងវាតឹងណាស់ចងបោះទេប៉ុន្តែវាជាប់ជាងរឹសសីមាទៅទៀតចឹងសំខាន់ញោមត្រូវដឹងថាញោមនៅក្នុងចំណងហើយចឹងណាមិនមែនដូចជាអ្នកធម្មតាញោមកុំប្រៀបដើម្បីកុំឲ្យវាកើតការឈឺចិត្តទាស់ចិត្តខ្លាំងពេកយើងកុំប្រៀបជាមួយអ្នកដទៃដែលសនុកជាងយើងដែលស្រួលជាងយើងណាអ្នកខ្លះកើតការកើតទុកអីច្រើនច្រើនហ្នឹងមកអំពីមិនបានយល់គុណតម្លៃថាយើងនឹងមានអ្វីដែលល្អប្រសើរក្នុងជីវិតហ្នឹងជាប្រៀបជាមួយអ្នកដទៃគេមានសេរីភាពអញ្ចឹងអញ្ចឹងអញ្ចឹងទៅកើតទៅជាការអួលក្តុកក្តួលរំជួលចិត្តដូចមានភាសាអង់គ្លេសមួយគេនិយាយថា I felt sorry for myself because I had no shoes until I meet the man who has no feet ខ្ញុំធ្លាប់មានអារម្មណ៍ថាអាណិតខ្លួនឯងខ្លាំងណាស់ពីព្រោះតែខ្ញុំមិនធ្លាប់មានស្បែកជើងពាក់នឹងគេណាគេគ្រប់គ្នាសុទ្ធតែមានស្បែកជើងពាក់ដល់ខ្ញុំអត់មានស្បែកជើងពាក់ខ្ញុំអន់ចិត្តណាខ្ញុំកំសត់ណាអញ្ចឹងណារហូតដល់ថ្ងៃមួយខ្ញុំជួបបុរសម្នាក់ដែលអត់ជើងទាំងពីរណាដល់ទៅជួបគេអត់ជើងទាំងពីរទើបដឹងថាយើងគ្រាន់តែអត់បីជើងមានទៅស្អីកំសត់ដូចអ្នកអត់ជើងគេនៅតែញញឹមបានហើយយើងគ្រាន់តែអត់បីជើងពាក់ហ្នឹងរឿងអីញញឹមមិនកើតឃើញទេនឹងយើងអាចប្រៀបជាមួយនឹងអ្នកណាដែលលំបាកជាងយើងបន្តិចទៅយើងនឹងដឹងថាអូយើងនៅគ្រាន់បើដែរដូចញោមអញ្ចឹងឥឡូវមានប្តីទេហៅថាគាត់គ្រាន់មិនពេញចិត្តរឿងហ្នឹងមួយប៉ុន្តែរឿងអីដទៃទៀតមានមនុស្សជាច្រើនយ៉ាប់ទុកលំបាកជាងយើងធ្វើអ្វីត្រូវធ្វើដោយសន្សំសន្សំព្រោះញោមនៅក្នុងចំណងចំណងហ្នឹងគឺចំណងកលឹះយន្តដែលរើខ្លាំងវារឹបណាត្រូវដឹងបើចង់ស្រាយត្រូវស្រាយថ្នមថ្នមត្រូវស្រាយនឹងបន្តិចម្ដងបន្តិចម្ដងដូចជាពាក្យចាស់និយាយថាផ្លូវវីកកុំបោះបង់ផ្លូវត្រង់កុំដើរហងណាផ្លូវវីកកុំបោះបង់ហ្នឹងវីកនេះមិនមែនវីកវេទេគឺវាមិនត្រង់ធ្លូគឺជាផ្លូវដែលមានទេពកោសលការច្នៃប្រឌិតឧបាយដើម្បីទៅដល់ចំណុចហ្នឹងឧទាហរណ៍ថាផ្លូវត្រង់វាគ្រោះថ្នាក់អញ្ចឹងយើងដើរផ្លូវវៀងវៀងហ្នឹងមិនមែនវៀងវីចវៀងកុហកទេវៀងមិនទៅដល់ហ្នឹងទេវៀងទៅដល់អញ្ចឹងវៀងក៏ដោយឲ្យទៅដល់វាមិនមែនកុហកទេពីព្រោះបំណងទៅដល់បើវីចវេនោះគឺថាវីចឲ្យអត់ទៅនឹងទេថាមួយថាពីរថាតែមួយបីថាតែពីរអាហ្នឹងវីចវីចឲ្យអត់ទៅដល់រីឯគ្រាន់តែផ្លូវវៀងដែលជាផ្លូវវីចនោះគ្រាន់តែឧបាយសម្រាប់ដោះស្រាយអាហ្នឹងគេមិនហៅថាផ្លូវកុហកទេគ្រាន់តែជាការដកគ្រាដើម្បីប្រើវិធីសាស្ត្រវិញណាសំខាន់គឺការនិយាយគ្នាញោមដីប្រពន្ធរស់នៅរៀមរួមតែកាយហើយចិត្តហ្នឹងវាមិនត្រូវគ្នាហ្នឹងវាពិបាកហ្នឹងវាត្រូវមានពេលនិយាយគ្នាដែរវាគួរតែអាចនិយាយគ្នាបានហើយនិយាយគ្នាហ្នឹងកុំនិយាយពេលខឹងនិយាយពេលដែលអត់ខឹងសម្របសម្រួលដំបូងឡើយត្រូវដើរតួយើងឲ្យល្អជាងមុនទៀតព្រោះពីមុនមកញោមអត់ដែលកាន់សិលឧទាហរណ៍អញ្ចឹងហើយស្រាប់តែញោមទៅកាន់សិលភ្លាមព្រោះជ្រះថ្លាភ្លាមញោមត្រូវលះបង់ការងារខ្លះឧទាហរណ៍ថាក៏អត់ដឹងទេថ្ងៃសិលអីគាត់ប៉ះញោមអត់បានញោមថាឲ្យគាត់ទៅទៀតមិនដឹងបាបដឹងអីថ្ងៃនេះអីចេះអញ្ចោះស្ដីឲ្យគាត់អញ្ចឹងគាត់ខឹងគាត់មិនយល់រឿងហ្នឹងមកពីមិនយល់ចឹងមុនដំបូងឧទាហរណ៍ដូចជាការសុំសិលអីចឹងយើងនិយាយគ្នាទៅខ្ញុំជ្រះថ្លាខ្ញុំគិតសុំអនុញ្ញាតពុកវាឯងរក្សាសិលអីចឹងណាហើយចេះចុះណាអាត្មាមិនដែលមានប្រពន្ធហ្នឹងបើនិយាយគ្នាទៅ មកធ្លាប់យឺញោមអាត្មានិយាយគាត់មិនដែលតោះគ្នាអីទេសំខាន់គឺនិយាយគ្នាហើយនិយាយក៏និយាយពេលខឹងចាំនិយាយណាពេលអត់ខឹងយើងធ្វើអ្វីឲ្យគាត់ពេញចិត្តចឹងទៅហើយសុំនិយាយសុំឱកាសខ្ញុំសុំរក្សាសិលចេះបានទេពុកវាសាច់លើពុកវាឯងទេបើឲ្យក៏ខ្ញុំរក្សាបើមិនឲ្យខ្ញុំក៏មិនហ៊ានដែរគឺឲ្យអតិភិបគាត់អ្នកសម្រេចឃើញទេយើងកុំអាងចេះកុំអាងស្ដាប់ធัวយល់អានេះវាបាបចេះចុះទៅបដៅគាត់ភ្លាមអានឹងទៅវាមិនរួចទេណាម៉ែវានឹងចឹងប៉ុណ្ណឹងចុះបកលទៅព្រះអង្គការីកម្មវិធីវិញទេណាប៉ុណ្ណឹងសូមកណាអីទោសចំពោះពាក្យលើសលួសខ្វះខាតអីហើយនឹងអនុមោទនាយកតែចំណុចល្អចុះ។